ចាមង្គលការតែពីរនាក់ទេប៉ុន្តែគាត់ថាដាច់យប់ដាច់ថ្ងៃដោយទាំងខ្ញុំទៀតហើយទាំងឈុតទាំងគ្រឿងពេជ្រថ្ងៃការគេមិនមែនក៏ញាក់សាហាវមិនដែរជួតែគ្រាន់តែថាខ្ញុំបើកក្បាលវីដេអូរៀងមួម៉ា រៀបចំខ្លួនឡើងសានេះហែជំនួនអត់តាន់គិតមើលមើល ហើយមិនមែនតែខ្ញុំទេទាំងអានីនទៀតចាសុកចិត្តអត់ដេកដើម្បីកម្មវិធីហែជំនួន អត់ដេកអត់ដេកញាក់សាច់ហ្នឹងឯងដូចគ្នាទីមកទេអូចាំទេចាំទេ សម្រាប់ខ្ញុំអាការក្រោកពីព្រឹកហ្នឹងដូចជាម្លឹះពី5ដងទេដែលបូករួមជាមួយនឹងថ្ងៃការបងព្រឹកហើយនឹងបងវីតចាម៉ោង5កន្លះទៀតណាដោយសារតែមានការផ្ដាំផ្ញើរឿងហែជំនូនអញ្ចឹងហើយដូចជាមិនចង់ខកខានចាជីមកដល់ការ៉ាស់ណាត់ជាងផាត់មុខសំខាន់ណាខំធៀមគ្រឿងខ្មែរទាំងសក់ទាំងឈុតហ្នឹងមិនមែនតិចទេណាអូយធ្វើដោយកម្មវិធីខ្លួនឯងអញ្ចឹងដល់គ្នានេះគឺឈុតពេលព្រឹកចាវាស្មើនឹងឈុតហែជំនូនចាតាំងចិត្តរៀងមោះមុតដែរដោយសារបងស្រីផ្ដាំផ្ញើពេកដូចតែឃើញចឹងអាពេលក្រោកពីព្រលឹមពេលអារម្មណ៍ដូចមិនសូវនៅខ្លួនចាមុខរៀងកម្ៅតិចទេណាដល់គ្នាកុំប្រកាន់ក្នុងវីដេអូហ្នឹងណាចាដូច apply DNA ហើយសាន់ដ្រូមមិញចាក៏អត់មានលក្ខណៈចេញមកបែបមានរបៀបរបបត្រឹមត្រូវណាចាគឺញីបាត់ដៃលៀបយកលៀបយកប៉ាត់យកប៉ាត់យកមកអូយដល់និយាយអញ្ចឹងវីដេអូហ្នឹងគឺមុខរៀងកញើអធិស្ឋានអធិស្ឋានទៀតដោយសារតែកំពុងផាត់មុខហ្នឹងគឺកំពុងងុយដេកនៅឡើយអារម្មណ៍ឡើងល្វើល្វាយដូចតែឃើញជាក់ស្ដែងអញ្ចឹងចា cushion ផាត់ឡើងមកយកឲ្យទៅតែចុចថតចាពេលហ្នឹងដឹងថតស្អីស្អីទេមានតាមតាណាហ្នឹងឯងហើយមុនហ្នឹងជាងក៏បានប្របោះម្សៅហើយខ្ញុំតិចតួចហើយយ៉ាងថែម blush ថែមអីអញ្ចឹងមកណា blush ហ្នឹងគឺខ្ញុំយក blush របស់សារ៉ាយកមកផាត់ឲ្យសារតែវាគីឡូហើយវាស្រាស្រាស្ដាងស្ដាង cute លេខមកប្តីខ្ញុំចាគឺថារាល់ថ្ងៃហ្នឹងគឺថាគេតាំងចិត្តហើយចាគេមនុស្សប្រុសគេមិនសូវប្រើលេខខ្លួនទេចាប៉ុន្តែបើលេខក្លៀកវិញមិនមែនលៀបចុះជើងយើងខ្ញុំប្រាប់រឿងមួយដល់គ្នាហើយដូចនិស័យគូប្រេងពីអតីតជាតិអញ្ចឹងចង់និយាយថាសំបីតែរឿងញើសក្លៀកហ្នឹងក៏ដូចគ្នាទៀតតែឥឡូវបានរករូបមន្តឃើញខ្លួនឯងមែនចាចេញផលិតចេញលក់ឥឡូវគឺថាក្លៀកស្ងួតទុនក៏អូបឈ្ងុយឈ្ងប់មកហើយបើទឹកអប់វិញចារឿងទឹកអប់ dit វេហ្នឹងគេជួយចិត្តអាដល់ពណ៌សមួយខ្មៅហ្នឹងរៀងបាញ់ឆ្លាស់គ្នាប៉ុន្តែអសដូចឃើញប្រើញឹកជាងរយៈហ្នឹងប្តីខ្ញុំដូចរៀងណាយជាមួយ LVDR តាមពិតរឿងលេខក្លៀកហ្នឹងខ្ញុំលាបម្ដងហើយតាបងប្អូនប៉ុន្តែគ្រាន់តែថាឃើញប្តីគាត់មួលមកចាមួលមកច្រើនគាត់លាបតិចទៅសល់សាច់លេចាគាត់ទាញយកមកលាបប្រហើយតើតអ្នកដែលជួបប្រវ៉ាន់ល្អបើដឹងថាសំណល់ដែលប្រើសល់ហ្នឹងវាមានន័យយ៉ាងម៉េចហ្នឹងក៏វានឹងអញ្ចឹងឯងហើយកេះលេខាងក្រោយតើគ្នាសល់ពីម្សិលមិញហ្នឹងមិនមែនសល់អីទេដឹកចេញពីយប់ឲ្យមេមេមិនទាន់អស់ដល់ពេលអញ្ចឹងហើយនៅពាក់កដាលទៀតម្ដងខ្ញុំមកមានទាន់ស្តុកលេគេដឹកចេញឯណាសារនេះដោយសារតែយើងងើបលឿនណតែដូចរៀងមួម៉ៅដែរដោយសារប្តីគាត់ថាអូគេឡាយបាត់អីអូនគេហែបាត់អីហ្នឹងមានណានៅក្រៅហលស្ងាត់ជ្រាបដូចចោលលួចសេះសារអីកូនកំមុំកូនកន្លោះគេចូលទៅក្នុងបាត់អីហ្នឹងអញ្ចឹងនៅនេះមានតែអ្នកចាំ stand by ហើយនឹងភ្ញៀវតិចតួចបំផុតដងជឿមិនទេបងប្អូនឲ្យពាក់ព័ន្ធមួយកម្មវិធីដូចមិនសូវកបវាឆុងឆុងកញើនឹងងុយដេកមកជុំឯងងុំនឹងកញើនឹងមកយឺតទៀតអញ្ចឹងវាអារម្មណ៍ពីរបូកបញ្ចូលគ្នាអារម្មណ៍ងុយគេងផងអត់សូវសប្បាយចិត្តផងចាដោយសារមានការតាំងចិត្តខ្ពស់មែនតើនៅក្នុងការមហាជំនូនឹងឯងចាមានណាទៅដល់សួរសីតាសីតាមកអត់តាន់ដែរនឹងចាដេកខតែអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំអត់សូវអួលអាប់តែឯងហើយពេលនោះដែរកំពុងរៀបរាប់ប្រាប់គ្នាថារឿងអ្វីបានជាខ្លួនឯងមកយឺតរៀងខ្លួនតែរៀបរាប់ហើយយើងថតរូបជុំគ្នាបន្តិចបានយើងចូលទៅក្នុងអ្នកដែលបានទៅគួរទៅយល់ណាដែលគាត់ផ្លូវដើរចូលនេះចាមានអារម្មណ៍ថាដូចនៅក្នុងប្រាសាទអញ្ចឹងហើយមួយទៀតចាបើរឿងបងជីមីវិញមិនមែនចាមិនសូវហ៊ានឈរចិត្តគាត់ទេដោយសារគាត់ខ្ពស់ខ្លាំងពេកអញ្ចឹងនិយាយនិយាយ2ម៉ែត្រពីគ្នាតែសំខាន់គឺមហាសែនរស់រាយទាំងបងជីមីប្រុសបងជីមីស្រីចាខ្ញុំគឺថាខ្ញុំចូលចិត្តពួកគាត់ហ្មងឡើងដល់ពេលដែលខ្ញុំដើរចូលទៅកន្លែងកម្មវិធីដល់គ្នាគឺខ្ញុំត្រូវរកស្តង់មីសិនចាចានិយាយតាមត្រង់ណាចូលទៅដល់នេះគឺថាដាក់ស្តង់ហ្នឹងគឺមិនមែនថាដាក់ឲ្យដើម្បីលក់រកស៊ីទេចាគឺអត់ទេគឺតាំងបឈរអវ៉ាន់ទេប៉ុន្តែបើទិញគឺអត់លក់ហើយទាំងអស់គ្នាសង្កេតមើលសាច់ក្រមុំមីទាំងអស់គ្នាចាសឹងតែថារកស្នាមមកគ្រាប់គ្មានទេហើយសិតតែសេរីប្រើ3 4 5ឆ្នាំឡើងអត់មានក្រោមឆ្នាំមិនថានៅពេលដែលយើងរកផលិតផលមកប្រើប្រាស់គឺត្រូវតែរកផលិតផលដែលប្រើឲ្យសស្អាតកាន់ឆ្នាំមិនមែនប្រើបានតែរយៈពេលខ្លីហើយមានបញ្ហាហ្នឹងហើយដែលជាហេតុផលដែល brand នេះអាចឈរជើងបានយូររហូតមកដល់ពេលបច្ចុប្បន្នពេលហ្នឹងបងប្អូនចាគឺខ្ញុំដើររកចព្រឹកឡើងវិលចាពីកន្លែងមួយទៅកន្លែងមួយរហូតដល់បានជួបបងប្រុសម្នាក់នេះគាត់ថាកូនកំមុំរវល់ទៅដូរខោអាវហើយគាត់ឲ្យខ្ញុំទៅរកគាត់នៅកន្លែងដូរខោអាវទៅឃើញហើយខ្ញុំថាអត់អីទេចាំខ្ញុំចាំគាត់មកវិញក៏បានដែរក៏ខ្ញុំមក review មកហូបតែថានៅទីតាំងការបោះចព្រឹកមានអីញ៉ាំខ្លះអញ្ចឹងណាហើយនំដែលខ្ញុំញ៉ាំនេះគេហៅនំចាក់ជុលមិននោះទាំងអស់គ្នាចាមាននំចាក់ជុលមាននំពុំមានកាហ្វេចាំអាហារសម្រន់មានច្រើនណាស់ហើយសិតតែឆ្ងាញ់ឆ្ងាញ់ពីមួយតូបទៅមួយតូបចម្រាញ់ចម្រាញ់មែនតើហ្មងណាទាំងអស់គ្នាធៀបពិតទៅគឺថាពេលព្រឹងចឹងគេឲ្យញ៉ាំបបរឯងប៉ុន្តែគឺខ្ញុំនេះគឺនៅអត់ស្ងៀមទេគឺថាដើរកវ៉ៃមកជុំហើយមកជុំទៀតមកជុំហើយមកជុំទៀតដល់តែឃើញប្រហិតតំណងពេកចាសុំគេពី3កតោហើយកំឡុងពេលដែលញ៉ាំបបរហ្នឹងផងដែរចា idol យើងកំពុងតែបំពាក់អំជៀនអីចឹងណាដល់គ្នាចាខ្ញុំមើលពី slide LED ទៅគឺខ្ញុំអត់បានទៅផ្ទាល់ទេទៅថតផ្ទាល់អីបើកំពុងតែញ៉ាំបបរនេះឡើងកកខ្ញុំពិតជាចង់ review ក៏ឲ្យគាត់មែនតើដល់គ្នាអូយកូនកំមុំមកឈុតមួយមួយគឺលះលះខ្លាំងណាស់ប៉ុន្តែដោយសារពេលវេលាខ្លីអូយដល់គ្នាដឹងស្រាប់ហើយថ្ងៃកាគឺខ្ញុំអាណិតកូនកំមុំមកគឺដើរចុះដើរឡើងហើយដូរឈុតដល់រហូតមួយទទួលភ្ញៀវសាហាវកូនកំមុំមហាសែនរស់រាយពិតក្តីសម័យរបស់ខ្ញុំមកខ្ញុំពិតជាចង់បានជាព្រឹកធ្វើ BA លេងខ្ញុំមកទាំងអស់គ្នានិយាយតាមត្រង់គាត់មានភាពដូចធ្លោនៅក្នុងថ្ងៃមង្គលកម្មចង់ឲ្យគាត់សបែបអញ្ចឹងអញ្ចឹងហើយទាំងអស់គ្នាមកមើលសាច់កំមុំមីសមួយមួយមើលទាំងអស់គ្នាចេញទៅណាគឺផ្អើរងតំណឹងទាំងអស់គ្នាចេញភូមិផ្អើភូមិចេញស្រុកផ្អើស្រុកនេះមើលតម្រងសាច់សនេះមិនមែនសធម្មតាណានេះសលក្ខណៈចង់មកលកាំងហើយនឹងហើយអត់មានស្នាមសូម្បីមកគ្រាប់ឯអ្នកប្រើ brand គឺសចេញមកតម្រងសក្រាក់ក្រាក់ខ្មុកលុបតសៃអញ្ចឹងតែយ៉ាងនេះ ផ្ទាល់ឈុតវីតាមីនហ្នឹងខ្លាំងមែនទែនបុកជាមួយនឹងអុកវាមិនតាន់ចូលដឹងមិនទេហើយពួកគាត់ទាំងអស់គ្នាហ្នឹងគឺខ្ញុំឲ្យផ្អាកលាបជាមួយវីតាមីនដោយសារគាត់បុកមករយៈហ្នឹងវាចូលភឿកពេកតែពួកគាត់ដែរសូម្បីតែខ្ញុំខ្លួនឯងជាម្ចាស់ brand អ្នកទាំងអស់គ្នាក៏ខ្ញុំត្រូវកាត់បន្ថយការបុកវីតាមីនហ្នឹងដែរដោយសារតែបុកវីតាមីនហ្នឹងជាមួយនឹងអុកមាសទៀតស្បែកអ្នកនរមើលជាក់ស្ដែងមើលខ្លួនឯងពីចង្ងាយតោះគ្នាចាស់ស្បែកដូចមនុស្សអត់ឈាមតោះគ្នាមើលជាក់ស្ដែងចាចេញមកគឺថាឡើងស្លេកឡើងភឿកមកស្បែកខ្ញុំចាអញ្ចឹងហើយមានតែកាត់បន្ថយតាមហ្នឹងហើយចង់សបែបមិនក៏បានដែររឿង brand មីហើយតោះគ្នាដឹងអត់បងអូនអនឡាញមួយណាក៏ដែរឲ្យតែមកការជាព្រឹកហើយកម្មវិធីហែជំនួនសិតតែគាត់អត់បានដេកទាំងអស់គាត់ប្រាប់ខ្ញុំមកសឹងតែថាខ្ញុំសួរស្ទើរតែគ្រប់គ្នាហើយបាទនេះក៏និយាយដូចគ្នាអញ្ចឹងដែរតោះគ្នាអើយចាមានណាដល់ពេលត្រូវគ្នាពេកដូចខ្ញុំដែរចាប់ដៃមួយត្មងចាហើយបន្ទាប់មកមានណាយើងក៏ថតរូបជុំគ្នាទុកជាអនុស្សាវរីយ៍តោះដល់ពេលនេះតោះគ្នាខ្ញុំរាប់អានតែអ្នកណាដែលខ្ញុំគិតថាអូគាត់ស្រួលស្រួលហើយគាត់លក្ខណៈអត់រឹកអត់ពីអញ្ចឹងណាមួយទៀតខ្ញុំគិតថានៅក្នុងវិស័យនេះអូយគឺកាប់ចាក់គ្នាសាហាវជួនកាលលាបពណ៌គ្នាសាហាវអញ្ចឹងយើងរាប់តែអ្នកណាដែលគេរាប់យើងទៅបានហើយបើកន្លែងនេះចាក៏មកកន្លែងញ៉ាំអីចឹងទៅក៏បានជួបជំទាវបងចាក៏មកអង្គុយសំណេះសំណាលមួយគាត់មកផ្លែកលេចខ្វាច់ទាំងអស់គ្នាចាឃើញបងជីដេវីតហើយនិងបងទេបព្រឹកកំពុងទទួលភ្ញៀវខ្ញុំនេះអាឡែងជាប់មាត់មួយជំទាវបងមានតមិនទៅថតគាត់ណាថា review ខោអាវគាត់អីនេះថតរូបមួយជំទាវបងហើយលែងមានណានេះខ្ញុំបានវីដេអូពីកូនចៅខ្ញុំទេក៏ថាអញ្ចេះអូចាំអាយុយូរពេកអញ្ចឹងបងទៅហើយយើងត្រាយមួយជំទាវបងមកផ្លែតសោះហើយនេះវិញមែនចាក៏មកជួបអូនផលចាទាំងអស់គ្នាចាអូយនិយាយមែននៅក្រៅគឺខ្ជូតខ្លាំងណាស់ផលទាំងអស់គ្នាអូយមកគេឡើង slow នៅខាងក្រៅសំខាន់ណាស់មួយតលុកតលុនក៏ឲ្យស្រឡាញ់មែនតើគេថាអញ្ចេះគេក៏ស្គាល់ខ្ញុំដែរអញ្ចឹងណាទាំងអស់គ្នាគេតាមដាន TikTok ខ្ញុំអញ្ចឹងទៅអូយលោកអើយញាក់សាច់នេះមែនចាក៏មកជួបសញ្ញាជួបមកអូនភ្លោះហើយក៏ជួបអាជីងនៅក្នុងកម្មវិធីនោះដែរតើគ្នាអើយចាសញ្ញាដល់ពេលខ្ញុំសួរថាចាហាគេគេតម្រូវពាក់ពណ៌មាសហើយដល់ពេលសញ្ញាគាត់ថាចាអូអានឹងអស់មាសហើយសម្រាប់គាត់ខានគាត់ថាគាត់មើលចេញពណ៌មាសណាចែវិញអញ្ចឹងក៏អញ្ចឹងចឹងវិញចាម្ចាស់ brand XSO ចាទាំងអស់គ្នាឲ្យកូន5អីតែមើលដឹងកូន5ណារឿងឡើងតូចច្រឡឹងនិយាយត្រង់ទាំងអស់គ្នាពួកគាត់នៅក្រៅគឺស្អាតស្អាតខ្លាំងណាស់ហើយខ្ញុំនេះមិនមែនទាំងអស់គ្នាឃើញជាក់ស្ដែងនៅអត់ស្ងៀមទេចាដើរឆ្លេឆ្លាឆ្លេឆ្លាថតចុះថតឡើងមានណាលាគ្នារៀងខ្លួនចាទៅគឺមករងណាមានអីទេថតគ្នាទៅវិញទៅមកហើយហើយណែដល់ពេលដែលខ្ញុំថាចាប់ជាមួយនឹង cushion មីហើយបន្ទាប់មកគឺខ្ញុំឡើងទៅថតរូបចាគេមាន space ឲ្យយើងចូលថតដែរតាមានតែអន់អីហើយបងប្អូនមើលឈុតគាត់ដែរបងប្អូនចាឈុតហ្នឹងឬគាត់ review សូម្បីតែមកកត់ហ្នឹងក៏មកកត់ពេជ្រដែរណាបងប្អូនចាហើយក៏មិនមែនតែមួយឈុតដែរតែមើល page គាត់ដែរបងប្អូនឈុតមួយណាក៏លុយមួយណាក៏ប៉និតដែរតែវាថ្មីថ្មីយកតែមែនតានហ្មងមួយទៀតដែរចិញ្ចៀនដែលគាត់បំពាក់ឲ្យគ្នាក៏ពពួកចិញ្ចៀនដែលមានត្បូងទទឹមដែរបងប្អូនគឺគាត់អត់ជ្រើសរើសពេជ្រទេណាអូមួយយ៉ាងដែរតើបងប្អូនណោះមានអារម្មណ៍ថាគាត់ជួយចិត្តធ្វើអីមួយចេញមកប្លែកឲ្យយើងតាមដានឲ្យយើងគិតថាវ៉ាវយទៅលក្ខណៈថាយើងស្មានអត់ដល់អញ្ចឹងណាតែគាត់គិតចេញជាអញ្ចឹងកន្លែងនេះវិញចាចំពោះបងអ៊ីតចាបងអ៊ីតគាត់និយាយថាអញ្ចេះសុំនិយាយមួយម្ចាស់ brand ចង់និយាយថារឿងសបកកូនស្រីគាត់ពេលណាយើងយកកូនគាត់ធ្វើ BA អញ្ចឹងណាតើគ្នាចាដោយសារតែកូនគាត់ប្រើរបស់យើងគឺប្រើច្រើនខ្លាំងមែនតើហើយឥឡូវនេះគាត់មក review cushion ឲ្យយើងទៀតចាដកចេញពីកាបូបរបស់ណាណានផ្ទាល់មកគាត់អត់មែន BA ខ្ញុំទេណាតើគ្នានិយាយតាមត្រង់គឺមានណាបងអ៊ីតទាញពីកាបូបមកញាក់សាច់ធ្វើធ្វើរួយអរគុណច្រើនបងអើយនិយាយមកមានចេតនាថាអូយទៅបើកកាបូបគាត់មើលទេតើគ្នាក៏បានជួបចំបៃខ្មៅដែរនិយាយមែនឈុតគេក៏សាហាវណាស់ដែរចាសិតលេវអាវមៀតែពេលអញ្ចឹងយើងឃើញជាក់ស្ដែងចាម្នាក់ម្នាក់គឺថាជះមិនធម្មតាទេក្នុងកម្មវិធីបងទេបើព្រឹកនេះហើយបើ idol ខ្ញុំតាំងពីក្មេងមកគឺម្នាក់នេះឯងបងស្រីអោសគុណកញ្ញាចាចាំទៅគឺសម្រស់អត់មានព្រួប្រែហ្មងបងកញ្ញានៅតែស្អាតដូចដើមហើយនេះមែនចាបន្ទាប់មកយើងក៏បានថតរូបជុំជាមួយជំទាវបងហើយនឹងបងបងអនឡាញរួមអាជីពចានិយាយទៅគឺឆនគ្នាខ្លាំងមែនតើប៉ុន្តែគាត់ថាខ្ញុំកាត់ចូល vlog នេះមួយមួយហ្នឹងគឺកាត់អត់អស់ទេហើយអ្វីដែលខ្ញុំនៅតែមានមោទនភាពចំពោះខ្លួនឯងគឺខ្ញុំក្រោកពីព្រឹកបានម៉ោង5កន្លះទាំងអស់គ្នាខ្ញុំនិយាយតាមត្រង់មកតាមដែលខ្ញុំចងចាំមកអាការដែលខ្ញុំក្រោកពីព្រឹកម៉ោង4ម៉ោង5ភ្លឺនេះសឹងតែថាដូចវាម្លឹះពី5ដងទេទាំងអស់គ្នាហើយទាំងអស់គ្នាមកមើលសាច់កំមុំមីសមួយមួយចាអូយមិនបាច់កាន់កំប៉ុងលេក៏ទាំងអស់គ្នាដឹងដែរចាឃើញម្ចាស់ brand មីសនៅមុខហ្នឹងហើយដឹងតែពួកគាត់ប្រើលេអីឯងត្រូវអត់កុំឲ្យទាំងអស់គ្នាមើលមកថាអេដូចតលន់ vlog ដូចកាន់តែផលិតផលអីចឹងណាទាំងអស់គ្នាចានិយាយសម្រាប់ថាថតតែសាច់បង្ហាញចឹងតែហ្មងទៅបើក៏លេចមកមេងសុងវិញទាំងគ្នាឲ្យតែយើងសាច់ក្រក់ជាមួយនំប៉័ងចាគឺគេស្រែករហូតអូយមានការខ្ពើមសាច់ក្រក់នំប៉័ងជាខ្លាំងហើយជួបបងឡាកាម៉ូនេះទាំងគ្នាចាគាត់មកនេះគឺមកកាត់សក់ហើយនឹងមកបាយខុនចងដៃចាខ្ញុំក៏បានទៅមុនខ្ញុំថាចាំខ្ញុំចងដៃសរុបនឹងហើយក៏បានលាគាត់ស្រាប់តែមកដល់ខ្លោងទ្វារក៏បានជួបមកយាយទៀតចាមិនមែនដោយសារតែគាត់ចាស់ខ្លាំងពេកបានខ្ញុំហៅគាត់ថាមកយាយទេណាដោយសារតែក្តីស្រឡាញ់ការគោរពមួយវិជារហស្សនាមគាត់ប្រចាំអនឡាញមកគេហៅគាត់ថាមកយាយមកយាយទេបងគ្នាឃើញខ្ញុំដូចភ្ញាក់ភ្ញាំងដោយសារអីអត់បងគ្នាខ្ញុំឃើញគាត់តែងខ្លួន fashion កលីបហើយសូពេករាល់ដងបងគ្នានៅពេលដែលខ្ញុំជួបគាត់នៅចការនៅគាត់តែងខ្លួនសាមញ្ញខ្លាំងណាស់ចាប៉ុន្តែនេះគឺជាសិទ្ធិនេះលាក់មុខកន្លែងនេះវិញមិនចាញ់បងឡាកាម៉ូហើយនិងបងជីមីក៏ស្និទ្ធស្នាលមួយគាត់ដែរខ្ញុំសួរថាអូគាត់រត់ទៅអោបអ្នកណាមានណារត់ទៅអោបប្តីបងជីមីមុនថាអត់អាចរើសបានណារវាងបងស្រីឡាកាម៉ូហើយនិងបងជីមីខ្ញុំក៏អស់យោបល់ចា vlog នេះសូមបញ្ចប់រងចាំទស្សនា vlog នៅពេលយប់អាហ្នឹងឆ្ងាញ់ហ្មង។